ជាបាលអត់កថ្លៃទោះចប់ភារកិច្ចនៅកម្ពុជាតែគ្រូបង្វឹកហុងដាបានធ្វើរឿងអស្ចារ្យមួយជួយកុមារកម្ពុជាប៉ោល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 ដែនមិចគម្លាតនៃការរស់រានមានជីវិតតេតិនទៅនឹងការព្យាបាលជំងឺមហារីកកុមារគឺមានគម្លាតខុសគ្នារហូតដល់ទៅ 60% រវាងប្រទេសប្រាក់ចំណូលខ្ពស់និងប្រទេសប្រាក់ចំណូលទាបជាក់ស្ដែងអ្នកជំងឺមហារីកកុមារនៅក្នុងប្រទេសដែលមានប្រាក់ចំណូលខ្ពស់អាចរស់រានមានជីវិតលើសពី5ឆ្នាំមានអត្រាដល់ទៅ 80% រីឯកុមារនៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបគឺមានត្រឹមតែ20% ប៉ុណ្ណោះព្រោះតែបែបនេះនឹងចាប់ផ្ដើមបើកទទួលមូលនិធិមហាជននៅថ្ងៃទី26ខែឧសភាដើម្បីបើកមជ្ឈមណ្ឌលវិទ្យាសាស្ត្រកុមារអាស៊ីរបស់ខ្លួនដែលផ្ដល់ការថែទាំសុខភាពដោយឥតគិតថ្លៃនៅកម្ពុជាក្នុងនាមជាឯកអគ្គរដ្ឋទូតនៃមន្ទីរពេទ្យថ្មីនេះលោកកៃសុគីហុងដាដែលត្រូវបានមហាជនស្គាល់ថាជាគ្រូបង្វឹកឆ្នើមមួយរូបនោះបាននឹងកំពុងគាំទ្រគម្រោងនេះយ៉ាងខ្លាំងនិងអំពីនៅឲ្យមហាជនចូលរួមគាំទ្រដើម្បីអាចផ្ដល់ឱកាសដល់កុមារកម្ពុជាជាពិសេសកុមារដែលជំងឺសាហាវដូចជាមហារីកអាចទទួលបានការទទួលសេវាព្យាបាលកម្រិតខ្ពស់ដើម្បីជួយសង្គ្រោះកុមារកម្ពុជាក្នុងឆ្នាំ2018បានចាប់ផ្ដើមផ្ដល់ការព្យាបាលដោយឥតគិតថ្លៃសម្រាប់ជំងឺមហារីកកុមារនៅក្នុងប្រទេសកម្ពុជាដែលមានស្តង់ដារវិទ្យាសាស្ត្រទាបជាពិសេសដោយសារតែធ្លាប់ឆ្លងកាត់ប្រវត្តិតសាអវិជ្ជមានកាលពីអតីតកាលរបស់ខ្លួនក្នុងចំណោមប្រទេសនៅអាស៊ីលោកបានបញ្ជាក់ថាបច្ចុប្បន្ននេះចំនួនករណីអ្នកជំងឺនៅមន្ទីរពេទ្យនេះគឺអាចប្រៀបធៀបទៅនឹងមន្ទីរពេទ្យកុមារឈានមុខគេរបស់ប្រទេសជប៉ុនផងដែរតាមរយៈការពង្រីកសកម្មភាពទាំងនេះបន្ថែមទៀតនឹងអាចឲ្យផ្ដោតលើការអភិវឌ្ឍបុគ្គលិកពេទ្យឲ្យមន្ទីរពេទ្យថ្មីនឹងក្លាយជាមជ្ឈមណ្ឌលវិទ្យាសាស្ត្រកុមារដោយឥតគិតថ្លៃជាលក្ខណៈអន្តរជាតិដែលតំណាងឲ្យតំបន់អាស៊ីទាំងមូលនេះគឺជាគម្រោងដែលមានគោលបំណងកាត់បន្ថយគម្លាតរស់រានមានជីវិតនៅអាស៊ីឲ្យធ្លាក់សល់ចិត្ត0តាមដែលអាចធ្វើទៅបានសូមគាំទ្រគម្រោងនេះដើម្បីឲ្យកុមារទាំងអស់អាចទទួលបានការថែទាំវិទ្យាសាស្ត្រកម្រិតខ្ពស់ដោយមិនប្រកាន់ប្រទេសកំណើតពួកគេមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់